អាឡូបងបងអាឡូណប់បងអើយមិនណប់ខ្ញុំគាត់តែបើកឃើញ Facebook អាវីដេអូដែលយើងប្រហោះពីអ្នកអូខ្ញុំឡើងមានកម្លាំងចិត្តរត់ហ្មងណាគេខមមិនយើងច្រើនណាអូនបងខ្ញុំគាត់តែប្រហោះភ្លាមមកអ្នកខមមិនចូលមកថាឲ្យយើងរត់តាមគ្នាល្អហ្នឹងហើយពួកចុះអូនគិតមិនចុះអូនសម្រេចចិត្តហើយអីថាអូននឹងទៅផ្ទះបងឯងទៅរត់ទៅតាមបងឯងឯងពួកអីអូនជឿតាមអ្នកខមមិនណោះពួកអ្នកខមមិនណោះគេលើកជើងយើងគេប្រាប់ថាយើងធ្វើនឹងក្រុមត្រូវអីស្នេហាបងគ្មានអ្វីបំបែកយើងបានទេពិតមែនហើយអូនអូនសម្រេចចិត្តទេបើមានបងគឺមានអូនបើមានកូនគឺមានចៅប្រហែលលខោនបងឯងបងអាបាទបងឯងឲ្យអូនដាក់ក្អៅទៅមិនកំភ្លែងនេះ9កំភ្លែងបានហើយឲ្យចុះបងតែបងឯងមានឆ្នាំងបាយនៅបើអត់មានឆ្នាំងបាយអូនលួចឆ្នាំងឪអូនទៅណាមានមួយអូនយកផ្ទះមួយទៀតមកអូនសម្រេចចិត្តថារត់ទៅណាបងអូនអត់ចង់នៅមួយប៉ាទៀតទេប៉ាអូនកាចអូនធុញអូកំភៃប្រខែបង20ម៉ឺនដែរបងចាំអូនឯងរស់ស្រួលអូនយកគុកទៅផងគុកអូយស្អប់បែងអាឡូបងមាមកអើយអើសួរខ្លួនឯងនេះសួរមិនចូលមិនស្ដាប់អើចឹងសួរអីសួរខ្ពងឆ្លើយផងអាកូនឯងដឹងហើយថាប៊ូមវាពោះម៉ាយទេផឹកក៏ផឹកហើយវាឆ្លើយដល់អើហ្នឹងឯងពោះម៉ាយហ្នឹងអត់ទេវាអត់ប៉ុន្តែវាគ្រប់អើពួកឯងញ៉ងឯងហ្នឹងមិនពោះម៉ាយមានណាយោហ្នឹងវាជួបអើវាមិនជំរាបសួរអើណាសួរស្ដីអូគាត់នៅបរទេសគាត់ធ្លាប់នៅបរទេសបរទេសបរទេសមកនេះខ្មែរជំរាបសួរអំចឹងទៅណាវាតែប៉ុណ្្នឹងមកអញងាប់អញឲ្យតែពីឲ្យហ្វ្រីហ្មងឲ្យទៅគេហ្នឹងតែពួកឯងមកនិយាយអីសម្លុតខ្ញុំម៉ែអីខ្ញុំស្រឡាញ់គ្នាអីអត់មានឲ្យយកទេបងឯងឃើញខ្ញុំប្រហោះ Facebook មួយគាត់ថាខ្ញុំស្រឡាញ់គ្នាអើម៉ែអើបាយបាគេគ្រប់ត្រួតខ្ញុំទៀតហ៎ហ៊ានតែយកប៊ូមិនប្រមាថអញអាដៃអាដកទៀតក៏ខ្ញុំនៅយកដែរអត់ទេអើទៅណាអើមិនឲ្យទៅយកវាទេខ្ញុំមានតែយកគាត់ណាគាត់មកយកខ្ញុំដល់ផ្ទះរាល់ថ្ងៃអត់មានញ៉ៃញ៉ៃណាខ្ញុំនិយាយស្រួលបួលអើអើឯងអើអត់ទេយំចាច់ចរើនឲ្យសម្លាប់កូនឥឡូវហើយម៉ែអញស្អប់ណាស់ខ្ញុំឆ្ងល់ឲ្យឯងនេះខ្ញុំអីខ្ញុំឲ្យឯងមិនស្រឡាញ់កូនណាអើកុំចាំខ្លួនឯងតាំងពីទូតាំងពីនៅដើរស្រាត់រហូតដល់ស្រីខោលីអូមួយឥឡូវកូនមានខោជើងវែងដែរជើងវែងឥឡូវកូនមានស្រីលីអូឯងទិញឲ្យទៀតណាគុតស្រែកចោលឲ្យតាប្រាប់ហើយប្រាប់ទៀតឲ្យយកប៊ុំណៃខាត់បើហ៊ានទៅយកប៊ុំ